សម្រាប់ព័ត៌មានជាបន្តទៀតនេះគឺសាលារដ្ឋាភិបាលនីភ្នំពេញកាលពីរសៀលថ្ងៃម្សិលមិញបានជួបពិភាក្សាជាមួយនឹងតំណាងគណៈបកសង្គ្រោះជាតិដើម្បីបញ្ជាក់ឲ្យបានច្បាស់លាស់ពីការស្នើសុំធ្វើមហាបាតកម្មអហិង្សានៅទីលានប្រជាធិបតេយ្យ ការជួបពិភាក្សានេះដឹកនាំដោយអាដាមឃុងស្រេងអភិបាលរងរាជធានីភ្នំពេញហើយគណៈបកសង្គ្រោះជាតិដឹកនាំដោយលោកហូវ៉ាន់និងលោកម៉ៅមនីវ៉ាន់គណៈបកប្រជាមួយនេះនៅតែចង់ធ្វើមហាបាតកម្មរបស់ខ្លួនការធ្វើមហាបាតកម្មចំនួន3ថ្ងៃគឺពីថ្ងៃ15 16និង17ខែកញ្ញាឆ្នាំ2013ដែលទោះបីជាក្រសួងមហាផ្ទៃបានអនុញ្ញាតឲ្យតែមួយថ្ងៃយ៉ាងណាក៏ដោយ បញ្ហានេះអាជ្ញាធរក្រុងភ្នំពេញនិងក្រសួងមហាផ្ទៃនៅតែប្រកាន់ជំហរខ្លួននដដែលដោយសារហេតុផលថ្ងៃទី16និង17កញ្ញាជាថ្ងៃប្រឡងសញ្ញាបត្រមធ្យមសិក្សាបឋមភូមិឆ្នាំ2013ដែលអាចប៉ះពាល់ដល់មណ្ឌលប្រឡងរបស់សិស្សពាក់ព័ន្ធទៅនឹងការស្នាក់នៅទីលានប្រជាធិបតេយ្យតំណាងគណបកប្រឆាំងនេះនៅតែចង់ឲ្យមានបាតកោដែលចូលរួមស្នាក់នៅដដែលព្រោះការធ្វើបាតកម្មនេះគឺមានមកពីបណ្ដាខេត្ត ជាការឆ្លើយតបសាលារដ្ឋាភិបាលរងក៏បានលើកឡើងថាការសម្ដៅនេះសាលារដ្ឋាភិបាលភ្នំពេញមិនអាចធ្វើបានទេព្រោះក្រសួងមហាផ្ទៃបានចេញលិខិតអនុញ្ញាតរួចរាល់ហើយតែបើចង់កែសម្រួលកន្លែងត្រង់ចំណុចណានោះសូមធ្វើលិខិតទៅក្រសួងមហាផ្ទៃជាបន្តទៅទៀតចុះស្របពេលដែលមហាបតកម្មគ្រោងនឹងធ្វើនៅព្រឹកថ្ងៃទី13កញ្ញានេះក៏មានការបង្កាយក្របបាយចំនួន2កន្លែងក្នុងរដ្ឋាភិបាលភ្នំពេញ ទោះជាយ៉ាងណាអភិបាលខណ្ឌដូនពេញក្នុងនាមសមាជិកកំពុងលត់ដៃដុតជើងលើការស៊ើបអង្កេតលើករណីនេះ។